បាទសូមជំរាបសួរបាទពុកម៉ែបងប្អូនលោកតាលោកយាយដែលចូលចិត្តបាទលេងតម្រុយឆ្នោតទាំងអស់គ្នាផងដែរហើយបាទសម្រាប់ថ្ងៃនេះគឺខាងបងប្អូនក៏បានពំនាំបាទនៅធ្វើជាតម្រុយឆ្នោតយួនដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនដើម្បីបានយកទៅលេងចាក់ផ្សងសំណាងបាទកំសាន្តសម្រាប់ថ្ងៃហេងថ្ងៃលីបនេះទៀតហើយហើយអ៊ំពូមីងបាទពុកម៉ែបងប្អូនទាំងគ្នាដែលស្រឡាញ់ពេញចិត្តការធ្វើតម្រុយឆ្នោតយួនរបស់ខាងបងប្អូន ពុកម៉ែបងប្អូនអ៊ំពូមីងបាទកុំភ្លេចជួយចុចរូបសញ្ញាមេដៃចុច like ចុច share ចុចសញ្ញាជាវសញ្ញាកណ្ដឹងឲ្យបងអូនបានម្នាក់មួយណាបាទម្នាក់មួយទាំងអស់គ្នាបាទគឺខាងបងអូននេះបាទនឹងមានកម្លាំងចិត្តព្យាយាមរកតម្រុយឆ្នោតល្អតម្រុយឆ្នោតច្បាស់ច្បាស់ឲ្យពុកម៉ែបងប្អូនយកទៅលេងហើយនេះជាតម្រុយឆ្នោតដែលបងអូនឲ្យលេងសម្រាប់ថ្ងៃនេះគឺសិតតាជាលេខដែលល្អលេខដែលច្បាស់អញ្ចឹងពុកម៉ែបងប្អូនអាចយកទៅលេងចាក់ផ្សងសំណាងបាទកំសាន្តនេះបានណាបាទអាចយកទៅលេងបានគឺសិតតែលេខដែលមានភាគរយល្អល្អមានលេខច្បាស់លេខពិសេសពិសេសឲ្យពុកម៉ែបងប្អូនលេងតែម្ដងណាបាទហើយចំពោះតម្រុយឆ្នោតនេះគឺឲ្យលេងសម្រាប់ប៉ុស្តិ៍ A B C D ហើយសម្រាប់វេនគឺលេងវេនម៉ោង4 30នាទីនៅម៉ោង6:30នាទីអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដល់គ្នាអាចយកទៅចាក់អាចយកទៅលេងកំសាន្តបានណាបាទសម្រាប់ការធ្វើតម្រុយឆ្នោតយួនចេញពីខាងប្អូននេះគឺមិនតម្រូវទៀមទាសេវាឬក៏ទៀមទាសគុណទៀមទាអីទេណាស្រឡាញ់ពេញចិត្តខ្ទង់ណាគ្រាប់ណាបាទពុកម៉ែបងប្អូនមើលទៅស្រឡាញ់ពេញចិត្តគឺយកទៅលេងយកទៅចាក់ទៅបងប្អូនចេញតម្រុយឲ្យពុកម៉ែបងប្អូនលេងគឺសិតតែតម្រុយដែលល្អគឺសិតតែតម្រុយដែលហេងដែលលៀបឲ្យដែលបងប្អូនចេញចែកជូនឲ្យពុកម៉ែបងប្អូនលេងនេះហើយសម្រាប់ពុកម៉ែបងប្អូនបាទអ៊ំពូមីងដល់គ្នាដែលគាត់អឺចង់បានលេខច្បាស់បាទចង់បានលេខល្អលេខពិសេសពិសេសយកទៅលេងនោះសម្រាប់ខាងប្អូននេះមានណាបាទមានលេខពិសេសល្អល្អមកគ្រាប់ពីរគ្រាប់ឲ្យយកទៅលេងគឺមានអញ្ចឹងពុកម៉ែបងប្អូនចង់បានហ្នឹងគឺអត់ពិបាកទេអាចតាក់ទងមក Facebook បងប្អូនបាននេះ Facebook បងប្អូនគឺបងបង្ហាញហ្នឹងគឺមានឈ្មោះថាវិហារឆ្នោតយួនហើយនឹងមានលេខទូរស័ព្ទមួយខ្សែ097 31 64285បាទតាក់ទងមកលេខស័ព្ទក៏បាន chat មកតាម account Facebook ក៏បានដែរគឺបងអូនហ៊ានធានាខាងបងអូនមានលេខច្បាស់មានលេខល្អសម្រាប់លេខតូចមកគ្រាប់ពីរគ្រាប់អីចង់បាន chat បានណាបាទ chat មកបងអូនមកបងអូនមានលេខពិសេសលេខល្អឲ្យពុកម៉ែបងប្អូនលេងណាបាទអញ្ចឹងបើចង់បាន chat មក Facebook បងប្អូនដែលបងប្អូនបង្ហាញហ្នឹងហើយសម្រាប់ Facebook បងប្អូនឈ្មោះថាវិហារឆ្នោតយួនហ្នឹងគឺមានតែមួយហ្នឹងទេណាបាទគឺមានតែមួយហ្នឹងទេចង់បានលេខច្បាស់លេខល្អ chat មកបងប្អូនហើយអញ្ចឹងសម្រាប់វីដេអូដែលបងប្អូនធ្វើថ្ងៃហ្នឹងគឺបងប្អូនអត់មានអីច្រើនទេហើយជាចុងក្រោយជូនពរឲ្យពុកម៉ែបងប្អូនសំណាងអូហេងហេងដល់គ្នាចង់បានលេខច្បាស់លេខល្អ chat មកវិហារឆ្នោតយួនបាទគឺសូមអរគុណសូមជម្រាបលា។